ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែតែនិយមតាមដានសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងតែមុននឹងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុច យើងដូចជាសំណាងពេជ្រហើយបវរកញ្ញាឯពិភពលោកចូលរួមរើសសម្រាប់តាមឆ្នេរអូត្រេសដើម្បីបំផុសឲ្យប្រជាពលរដ្ឋខ្មែរចូលរួមសំអាតអនាម័យសម្រាប់ឲ្យបានល្អព្រះសេអនុបវរកញ្ញាឯកខ្មោចពិភពលោកបានបង្ហាញវត្តមានជាថ្មីទៀតនៅឆ្នេរអូត្រេសក្រុងព្រះសេអនុកាលពីរសៀលថ្ងៃទី23ខែឧសភាឆ្នាំ2019នៅប្រមួយដើម្បីចូលរួមរើសសម្រាប់នៅតាមឆ្នេរអូត្រេសនិងឆ្នេរមួយចំនួនទៀត វត្តមានបវរកញ្ញាឯពិភពលោកមកកម្ពុជាថ្មីទៀតនេះដើម្បីជាសារបំផុសបណ្ដុះបណ្ដាលប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសឲ្យចេះស្រឡាញ់និងចូលរួមថែរក្សាសម្អាតអនាម័យបរិស្ថានឲ្យបានទាំងអស់គ្នាបន្ថែមលើនេះការបង្ហាញខ្លួនរបស់បវរកញ្ញាឯពិភពលោកនៅឆ្នេរអូត្រេសខេត្តព្រះសីហនុកាលពីថ្ងៃម្សិលមិញឃើញមានអមដំណើរដោយថ្នាក់ដឹកនាំរដ្ឋបាលក្រុងខេត្តព្រះសីហនុ មន្ត្រីបរិស្ថានមន្ត្រីទេសចរតំណាងឲ្យក្រុមហ៊ុនប្រមោះសំរាមKAWU សសានុសិស្សមន្ត្រីសង្កាត់លេខ4និងមន្ត្រីស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតបានចូលរួមរើសសំរាមនៅឆ្នេរអូត្រេសនេះឱកាសនោះលោកស្រីហ៊ីមលីអភិបាលរងខេត្តព្រះសីហនុបានចាត់ទុកវត្តមានរបស់បវរកញ្ញាឯពិភពលោកដើមកំណត់ខ្មែរថាបានផ្ដល់សារៈសំខាន់ដល់ ការកានកកំណានប្រចាំសំទោសកំណានភ្នៅទេសចរឲ្យចូលរួមមកទស្សនាខេត្តព្រះសីហនុកាន់តែច្រើនថែមទៀតនាបណ្ណាឆ្នាំខាងមុខទៀតលោកស្រីហ៊ីមលីចាំសំទោសលោកស្រីហ៊ីមលីឲ្យដឹងដូចនេះរួមបញ្ជាក់ថាសកម្មភាពដើមរើសចាំសំទោសសកម្មភាពដើមដើររើសសម្រាប់ ដែលរើសសម្រាប់របស់បវរកញ្ញាឯពិភពលោកនេះឆ្នេរអូត្រេសក៏ជាសារៈបំផុសដាស់ស្មារតីដល់កូនខ្មែរប្រជាពលរដ្ឋខ្មែរឲ្យចូលរួមលើកការងារថែរក្សាសម្អាតអនាម័យនិងបរិស្ថាននៅតំបន់ឆ្នេរក៏ដូចជានៅតាមទីប្រជុំជននានាក្នុងប្រទេសកម្ពុជាក៏ដូចជានៅតាមមូលដ្ឋានរៀងៗខ្លួនឲ្យមានអនាម័យល្អស្អាត ចា៎អញ្ចឹងព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាតាមដានស្ដាប់ព័ត៌មានរបស់នាងខ្ញុំសូមអរគុណសូមជម្រាបលា